ពិធីសច្ចាប្រតិធាននិងបំពាក់កន្សែងជូននាវកាយរិទ្ធនៃកាយរិទ្ធជាតិកម្ពុជារាជធានីភ្នំពេញពិធីសច្ចាប្រតិធាននិងបំពាក់កន្សែងជូនដល់នាវកាយរិទ្ធនិងកាយរិទ្ធជាតិកម្ពុជារាជធានីភ្នំពេញបានប្រព្រឹត្តទៅនៅពហុកីឡាឋានជាតិក្រោមអធិបតីភាពអេដាមបណ្ឌិតសិភីចាស់ឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានកាយរិទ្ធជាតិកម្ពុជាអេដាមកែបជុតិមាអភិបាលរាជធានីភ្នំពេញនិងជាប្រធានក្រុមប្រឹក្សាកាយរិទ្ធជាតិកម្ពុជារាជធានីភ្នំពេញបានលើកឡើងថាចាប់តាំងពីចាប់បដិសន្ធិឡើងដំបូងនៅក្នុងឆ្នាំ2000រហូតមកដល់ពេលបច្ចុប្បន្ននេះសមាគមកាយរិទ្ធជាតិកម្ពុជារាជធានីភ្នំពេញបានដំណើរការនិងមានរចនាសម្ព័ន្ធគ្រប់គ្រាន់ដែលនៅថ្នាក់រាជធានីភ្នំពេញមានក្រុមប្រឹក្សាកាយរិទ្ធចំនួន3រូបក្នុងនោះមានអាយដំផ្ទាល់ជាប្រធានក្រុមប្រឹក្សានិងមានគណៈកម្មាធិការប្រតិបត្តិចំនួន13រូបហើយចំពោះមុខនៅតាមការិយាល័យអប់រំយុវជននិងកីឡាខណ្ឌនៅតាមវិទ្យាល័យអនុវិទ្យាល័យនិងសាលាបឋមសិក្សាក៏មានមេកាយរិទ្ធកាយរិទ្ធច្បងនិងកាយរិទ្ធដែលជាខ្សែរយៈរបស់កាយរិទ្ធរាជធានីភ្នំពេញផងដែរនៅក្នុងឆ្នាំសិក្សា 2010-2011 នេះសមាជិកកាយរិទ្ធទូទាំងរាជធានីភ្នំពេញបានកើនដល់ចំនួន 18,933 នាក់ក្នុងនោះស្រីចំនួន 8,904 នាក់ដោយចែកចេញជាមេដឹកនាំកាយរិទ្ធចំនួន 195 នាក់កាយរិទ្ធច្បងចំនួន 1,106 នាក់និងកាយរិទ្ធចំនួន 17,633 នាក់ឯកឧត្តមបណ្ឌិតសុភីចាស់ឧបនាយករដ្ឋមន្ត្រីសុកអានបានចាត់ទុកពិធីនេះថាមានអត្ថន័យដ៏ធំធេងសម្រាប់ជាការលើកទឹកចិត្តដល់ក្មួយៗជាសមាជិកានៃកាយរដ្ឋជាតិកម្ពុជារាជធានីភ្នំពេញឲ្យខិតខំប្រព្រឹត្តតែអំពើល្អនិងបង្កើនការអប់រំខ្លួនឯងដើម្បីរួមចំណែកលើកកម្ពស់កិត្យានុភាពរបស់កាយរដ្ឋជាតិកម្ពុជាឲ្យបានកាន់តែល្បីរន្ទឺថែមទៀតពិធីសច្ចាប្រណិធាននិងបពែកកន្សែងនាថ្ងៃនេះក៏ជាសក្ខីភាពបញ្ជាក់នៃការទទួលស្គាល់ជាផ្លូវការចំពោះការលះបង់និងការខិតខំប្រឹងប្រែងរបស់ក្មួយៗដើម្បីក្លាយជាសមាជិកសមាជិកាកាយរដ្ឋជាតិកម្ពុជាអេដាមមានជំនឿយ៉ាងមុតមមថាក្មួយៗដែលទើបចូលជាសមាជិកសមាជិកាកាយរដ្ឋនាពេលនេះនឹងបង្កើនស្មារតីចូលរួមក្នុងចលនាកាយរដ្ឋដោយផ្តោតការយកចិត្តទុកដាក់គោរពវិន័យកាយរដ្ឋឲ្យបានខ្ជាប់ខ្ជួនដើម្បីប្រែក្លាយខ្លួនឲ្យទៅជាកម្លាំងស្នូលរួមចំណែកដល់ការអភិវឌ្ឍទាំងសង្គមគ្រួសារសហគមន៍និងប្រទេសជាតិទាំងមូលឯកឧត្តមបានផ្ដាំផ្ញើថាដើម្បីធានាឲ្យបាននូវប្រសិទ្ធភាពនៃការប្រព្រឹត្តអំពើល្អរបស់ចលនាកាយរដ្ឋក្មួយៗជាកាយរដ្ឋទាំងអស់ត្រូវអនុវត្តឲ្យបានទៀងទាត់នៅការប្រជុំល្បាតនិងប្រជុំកងដែលជាមូលដ្ឋានដ៏រឹងមាំរបស់កាយរដ្ឋជាតិកម្ពុជាហើយដែលការធ្វើបែបនេះវាផ្ដល់ភាពងាយស្រួលនៅក្នុងការបំពេញការងាររបស់កាយរដ្ឋឲ្យបានកាន់តែមានប្រសិទ្ធភាពសម្រាប់ក្នុងក្របខ័ណ្ឌជាតិនិងនៅលើឆាកអន្តរជាតិ